ពោលទីទៅរងរងរងថាចាំបាច់ទុកទល់ខ្ញុំថាគាត់ពូលលំខ្លួនឯងគាត់ចាំបាច់គាត់ទុកទល់លេខ
ទៅមានតួអង្គថ្មីក៏ប៉ុន្តែអស់តួអង្គហើយក្រោយពីតួអង្គចាស់ដែលចេះតួអង្គចាស់លខោទីជំនឿហើយទៅផ្ទះឯកសាររួមខ្ញុំថាឲ្យទុកទៅមិនទៅចាប់អារម្មណ៍ផងម្នាក់ខ្សែសួរថាមានប៉ះពាល់អីទេអូទៅឲ្យមានអីប៉ះពាល់ចាប់ប៉ះខ្ញុំហើយអត់ទៅចាប់ប៉ះរំលឹកផងជួនកាលភ្លេចបាត់ហើយមិនដឹងថាគណៈប៉ះគាត់បកកើតឈ្មោះគណៈប៉ះអីនិយាយស្មោះត្រង់ព្រោះខ្ញុំភ្លេចបាត់ហើយគណៈប៉ះគាត់បកកើតឈ្
ក៏ទៀតនៅសូមជួយលោកវ៉ាន់ចម្រើនដាក់ជំនួយលោកវ៉ាន់ចម្រើនគឺជាអគ្គលេខាធិការរបស់គណៈបកប្រជាជនប្រចាំនៅម៉ាសាជូសេតនេះដែរបាទសំណួរខ្ញុំខ្លីនេះបាទតើការចរចាជាមួយគណៈបកប្រជាជនថាខាងយើងបានដាក់បញ្ចូលច្បាប់ថាខេត្តណាឬបកណាឈ្នះត្រូវតែគ្រប់គ្រងដោយបកប្រជាជនដូចជាខ្ញុំបានលើកឧទាហរណ៍ព្រោះនៅសហរដ្ឋអាមេរិកបើសិនជាគណៈបកមួយនៃគណៈបកទាំងពីរដូចជាដេមូក្រាតឬរីផាប្លីកិនឈ្នះ ប៉ះនោះក្រុមក្រុមរដ្ឋនឹងបាទសូមអរគុណហើយបន្តទៅទីនេះសូមអញ្ជើញលោកពូកែស៊ីបាទពូកែស៊ីសូមជួយដាក់សម្ងួរបាទដូច្នេះច្រើនឆ្នាំហើយខ្ញុំមិនដែលឡើងមកសួរទេប៉ុន្តែពេលនេះដោយសារជួបឯកឧត្តមយឹមសវណ្ណដែលគាត់ធ្លាប់ផ្សាយតាមព័ត៌មានផ្សេងៗធ្វើឲ្យខ្ញុំចាប់អារម្មណ៍ចង់ដឹងខ្លះនៅបញ្ហាជាច្រើនប៉ុន្តែខ្ញុំមិនអាច សួរបានច្រើនទេព្រោះខ្ញុំទុកពេលវេលាឲ្យបងប្អូនយើងបានសួរទៅដល់ឯកឧត្តមយឹមសវណ្ណផងដែរក្នុងពេលនេះដូច្នេះខ្ញុំគិតតែយកចំណុចមួយចំណុចគឺសំណួរមួយសំណួរដើម្បីសួរឯកឧត្តមប៉ុន្តែមុននឹងខ្ញុំសួរខ្ញុំសូមធ្វើអត្ថាធិប្បាយវែងៗនៅសំណួររបស់ខ្ញុំដោយខ្លីបន្តិចសូមឯកឧត្តមមេត្តាភ័យទោសបាទ ខ្ញុំសូមជម្រាបថាធម្មតាលោកគ្រូពេទ្យក្តីដល់ដល់ក្តីមុននឹងគាត់ព្យាបាលនៅជំងឺគ្រប់យ៉ាងដែលមាននៅក្នុងរូបរាងកាយរបស់អ្នកជំងឺដូច្នេះដល់ដល់ក្តីអ្វីជាក្តីក្តីគាត់តែងតែត្រូវដឹងនៅចំណុច3យ៉ាងដែលគាត់ត្រូវដឹងគឺចំណុចសំខាន់ទី1គឺ ប្រភពនៃជំងឺទី2ចំណុចសំខាន់ទី2គឺការរីករាលដាលនៃជំងឺហើយចំណុចសំខាន់ទី3គឺការព្យាបាលនៃជំងឺដើម្បីនេះហើយដែលដុកទ័រត្រូវតែដឹងនៅកម្មវិធីនិងវិទ្យាសាស្ត្រដើម្បីព្យាបាលនៅជំងឺ ហើយចូលដល់សំណួររបស់ខ្ញុំបាទនៅពេលនេះខ្ញុំគ្រាន់តែចង់ដឹងថាតើកម្មវិធីយើងប្រទេសខ្មែរយើងដែលបាត់បង់ឯកភាពជាតិបាត់បង់មរណភាពទឹកដីតើដោយសារមូលហេតុអីហើយដោយសារអ្នកណាសូមឯកឧត្តមមេត្តាភ័យទោសសូមអរគុណសូមជឿបងឡុងចម្រើនបាទបងឡុងចម្រើនសូមជឿដាក់សំណួរ ยืนกำเทียนยืนหนึ่งบัดในขนมมองมุ้ยดิฉันยืนเปลี่ยนแต่สายสปรามตีนี่ดิฉันส่งก่อนคล้ายๆส่งออกคุณออกคุณบอกไม่ได้ขอบคุณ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 ข
បាទសូមអរគុណសូមជឿនលោកគុណពីយោនបាទសូមជឿនខ្ញុំការណាំជាបាទសូមអរគុណសូមជឿនបាទសូមជឿនជាតិអរដែលបានជឿនជាប់តែខ្ញុំមានអនុសាសន៍ខ្លះគឺពីសភាពការនយោបាយនៅក្នុងកម្ពុជា
Yim Sovann,
So group, I don't Yim Sovann. Can you be this now, ban chi I don't? I don't chi viên khuyên group, nhưng chi sphere của bộ phịch. Look Yim Sovann, but him chăm and please say, can I pass up some cool chip? Ban promote, ban kia go, be kia go, what? We can do in the song. Nguyên cam co liên dặn trên cam co là bay phương vị thi maha bát cảnh co cực kết cực lên cực lên thì cầm cùng pin cả đôi chân tu chân thế hàng hết được sâu luôn phân tích ca có ban cả lời lời thứ hai gì pin thì bay đi bốn thì tăng bàn đá lời theo song บรรดาเรากรรมกรกสิกรผู้มีชีวิตรอดบรรโรคอันสลับโรคหมู่หนึ่งตัวจับคืนหมู่เพชรไปเนี่ยเข้มจ้องสุดท้ายใต้คณะปะสนธิเมียนการตัดตัวข้อเครื่องแบบนั้นจุดพูดตรงเบอร์หรือว่ารักษาบาลคุ้นใจ แต่เมื่อสกังเพียงจากเพื่อใจของเมืองประชิดตัวแต่ต้องคือรับประสันตัวเชียดเวียนพิธีการปั่นหน้าดำไปทุกการดำนอกใจรอบยุติทว่าไอ้ตัวให้คุณดูที่ปีที่ยึดยึดตั้งแต่สกังเพียงต่อตรงนู้นรับประสันตัวเชียดหนึ่งเรียบจอมมหาปฏิการที่บรรทออีกดำไปถึงชั้นหนึ่ง รัฐบาลของคนแสนโดยใช้บาสันจิมกินปาตการเชื่อมต่อที่จึงยุ่งแค่ทางคณะตะโดยเชื่อมจุนก็โดยเชื่อมคณะตะโดยคนแสนหนึ่งปลายก็มันเพื่อหังแสนที่บรรทออีกที่เรื่องของสองเรื่องเชื่อมเพราะว่าเรื่องการก่อการการนี้แต่ทางคณะตะโดยเชื่อมจิมกินการเมืองไปแต่ไม่ตุกตุลในสถานที่แต่ จนรวมกันเลยที่ไปตัวเลือกไปเกี่ยวกับเราจีนสองกรรมกรรมครอบกรรมเก่าหนึ่งส่งโรคยุ่งสุรานี่ที่ก็สลายจงโครนี่บองสตีเวนทองบางสมสมไอ้ใครให้ดักสมนุนเต่าไอ้ดองชลายอย่างใครให้ดับไปบัดกรรมที่ก่อยุ่งเต็มดองส่งโรคยุ่งสุรานี่บองสตีเวนทองบางสมสมไอ้ใครให้ดักสมนุนเต่าไอ้ดองชลายอย่างใครให้ดับไปบัดกรรมที่ก่อยุ่งเต็มดองส่งโรคยุ่งสุรานี่บองสตีเวนทองบางสมสมไอ้ใครให้ดักสมนุนเต่าไอ้ดองชลายอย่างใครให้ดับไปบัดกรรมที่ก่อยุ่ง
ំឬក៏ប្រជាជនធម្មតានេះបាទសូមជម្រាបថាយើងត្រូវមានយុទ្ធសាស្ត្រពីព្រោះគណៈបកសង្គ្រោះជាតិកន្លងមកការចរចាដូចជាអត់មានជាដំណោះស្រាយតែមួយទេខ្ញុំសូមជម្រាបថាសញ្ញារបស់អាមេរិកអន្តរីណាដែលមានស្លាបអន្តរីតំណាងនៅសាររអាមេរិកគឺដៃម្ខាងខាងកាដៃម្ខាងខាងព្រួយបើសិនជាយើងចរចាមិនបានទេយើងត្រូវតែប្រើព្រួយវិស័យបានន័យបើសិនគណៈបកសង្គ្រោះជាតិគិតតែរឿងចរចាហើយដំណើរការចរចាមិនអាចឈ្នះគណៈបកប្រជាជនណាយើងត្រូវតែធ្វើបាតកម្មសម្បត្តិសូមជម្រាបថាឥណ្ឌូនេស៊ីសួរតោឆ្នាំ96រំលំរបស់បានមានវិសាការចរចាទេគឺដោយសារការធ្វើមហាបតកម្មមួយនៅក្នុងទ្វីបអរិយអរាប់ទី1មិនថាប្រទេសអេជីបការបតកម្មដ៏ធំធេងឲ្យរំលំរបស់នេះបានដូចជាចំពោះខ្ញុំផ្ទាល់ក្នុងនាមជាសមាជិកនៃអង្គការបសុជាតិខ្ញុំគ្រប់គ្រងមហាបតកម្មដើម្បីរំលំរបស់ផ្នែកការរបស់លោកហ៊ុនសែនដូចជាសូមជម្រាបថាចរចាមានកម្លាំងបាយហើយយើងគ្មានអាវុធទេគឺមហាបតកម្មរបស់ខ្លួនទេសូមគោរពពេលដែលគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតគឺយើងផ្ដល់សិទ្ធិដល់ប្រជាពលរដ្ឋបោះឆ្នោតជ្រើសរើសអភិបាលរាជធានីភ្នំពេញហើយនិងអភិបាលខេត្តនេះសម្ដែងដោយគ្លីហើយនៅក្នុងការចរចាក៏ជារបៀបរះដែរឥឡូវនេះគឺយើងបានដាក់ចូលទៅក្នុងកិច្ចចប់នៃការកែតម្រង់បោះឆ្នោតជ្រើសរើសភូមិបាទបោះឆ្នោតជ្រើសរើសភូមិឥឡូវនេះបន្តទៅទៀតគឺដែលត្រូវជជែកគ្នាពីការកែតម្រង់អស់ហើយអានេះបានជាយើងចាប់ដើមដំណើរការរដ្ឋសភាពេលនេះបានយើងយកច្បាប់នេះយកមកជជែកគ្នាដើម្បីកែច្បាប់នោះឲ្យទៅជាការបោះឆ្នោតផ្ទាល់ព្រោះឥឡូវនេះបោះឆ្នោតដោយប្រយោលបោះឆ្នោតដោយប្រយោលរឿងបាត់បង់ទឹកដីមានតាមពិតគឺជាការជល់ដឹងរបស់ខ្ញុំប៉ុន្តែមានការយល់ដឹងរបស់អង្គភូមិបងប្អូនដោយឡែកទៅតាមការស្រាវជ្រាវទៅតាមការរៀនសូត្ររបស់គ្រូម្នាក់ម្នាក់ប៉ុន្តែចំពោះខ្ញុំវាមាន2កត្តាកត្តាខាងក្រៅនិងកត្តាខាងក្នុង
កតាខាងក្រៅគឺយើងអភ័ព្វដោយជនបរទេសដែលជាភូមិផងរបងជាមួយនឹងចិញ្ចឹមចិត្តមហិច្ឆតាលេខត្របាក់ទឹកដីរបស់កតាខាងក្រៅដែលដោយសារជនបរទេសមានកម្លាំងខ្លាំងខាងសេដ្ឋកិច្ចនិងនយោបាយក៏ប៉ុន្តែកតាខាងក្នុង ដែលយើងដែលកតាខាងក្រៅវាយលុកបានដោយសារយើងបាត់បង់ឯកភាពជាតិនិងសាមគ្គីភាពទាំងក្នុងយើងបណ្ដេញបណ្ដោយឲ្យគេស្គាល់សាងកម្លាំងនៃជាអាយ៉ងរបស់គេនៅក្នុងប្រទេសរបស់យើងដែលធ្វើការបំរើឲ្យជនបរទេសអញ្ចឹងកតាខាងក្រៅយើងមិនអាចទុកបានទេក៏ប៉ុន្តែយើងទុកកតាខាងក្នុងតាមរបៀបណា តាមរបៀបការកសាងឯកភាពជាតិចឹងបានជាជុំសង្កត់ធ្ងន់ទៅលើការឯកភាពជាតិឯកភាពពីថ្នាក់ជាតិរហូតដល់កម្លាំងប្រជាធិបតេយ្យនៅក្នុងប្រទេសបើយើងមានឯកភាពអ្នកប្រជាធិបតេយ្យយើងមានឯកភាពជាតិពេលនោះយើងនឹងការពារទឹកដីរបស់យើងយើងរក្សាសាមគ្គីភាពផ្ទៃក្នុងយើងកសាងកម្លាំងធម្មតាតទៅដល់មានការឯកភាពសាមគ្គីភាពមានសន្តិភាពដែលប្រកបដោយយុត្តិធម៌នៅផ្ទៃក្នុង ពេលនឹងបានជំនាញកម្លាំងគ្រប់គ្រាន់ទៅកសាងសេដ្ឋកិច្ចរបស់យើងមានកម្លាំងសេដ្ឋកិច្ចគ្រប់គ្រាន់ហើយមានកម្លាំងនយោបាយនៅក្រៅប្រទេសគ្រប់គ្រាន់ជាពិសេសអង្គការសហជាតិនិងមហាប្រទេសមហាអំណាចយើងចាប់ផ្ដើមធ្វើការអភិវឌ្ឍជាមួយនឹងកម្លាំងសេដ្ឋកិច្ចរបស់យើងនៅតាមព្រំដែនបច្ចុប្បន្ននេះពេលនោះយើងនឹងបញ្ចប់ការឈ្លានពានក្នុងការទន្ទ្រានចូលបរទេសដោយស្វ័យប្រវត្តិបញ្ចប់ទាំងស្រុង ពីពួកបងប្អូនមើលដែរមានតំណរឿងប្រុងដែរនៅសហគមន៍អឺរ៉ុបអត់មានទេបាទអត់មានកម្លាំងសេដ្ឋកិច្ចមហាប្រហែលគ្នាប្រដ្ឋាភិបាលគេមានច្បាប់អន្តរជាតិការពារមានច្បាប់ជាតិការពារសហប្រតិបត្តិការជាមួយបណ្ដាប្រទេសទាំងអស់ប្រកបដោយភាពគោរពគ្នាទៅវិញទៅមក មានផលប្រយោជន៍របស់គ្នាទៅវិញទៅមកមិនមែននាំចូលពីប្រទេសវៀតណាមមកលក់ស្រុកខ្មែរ3000លានដុល្លារនាំចេញពីស្រុកខ្មែរទៅលក់ស្រុកយួនតែ 200 លានដុល្លារចឹងទេអត់មានអ្នកណាដែលធ្វើសេដ្ឋកិច្ចចឹងទេរួចហើយទៅអួតក្អេងក្អាងថាមើលគេបង្កើនពាណិជ្ជកម្មជាមួយវៀតណាមឡើងដល់3000ពាន់លានដុល្លារបងប្អូនឃើញមើលបើយើងទៅទិញទំនិញពីគេ3000លានដុល្លារណាហើយគេមកទិញទំនិញតែយើង 200 លានដុល្លារណាតើអ្នកណាចំណេញជាងអ្នកណាអ្នកណាកេងចំណេញលើអ្នកណាមិនប្រទេសយួនគេចំណេញពីព្រោះពេលដែលទៅទិញទំនិញឧស្សាហកម្មវាដើររោងចក្រវាដើរការងារវាដើរវាបានប្រាក់ខែវាបានប្រាក់ចំណូលជាតិដល់ពេលយើងមកទិញទំនិញយើងលក់ទំនិញឲ្យគេវិញបានប្រហែលតែ 200 លានដុល្លាររឿងនេះជារឿងប្រធានសាសនាសេដ្ឋកិច្ចដែលគណៈបកសង្គ្រោះជាតិត្រូវតែដោះស្រាយ ហើយដោះស្រាយងាយស្រួលបំផុតទី1ទប់ស្កាត់អំពើពុករលួយលុបបំបាត់ការិយាល័យតបតៃទី2ធ្វើការកែតម្រង់វិស័យធម្មពលដែលចូលរួមចំណែកក្នុងការធ្វើឲ្យថ្លៃដើមផលិតផលហើយនឹងសេវាកើនប្រហែលជា 10%ហើយនឹងសេវាកើនប្រហែលជា10ទៅ20%មានន័យថាបញ្ចុះថ្លៃសាំងបញ្ចុះថ្លៃអគ្គិសនីនិងលុបបំបាត់ចោលអាភិបាលមុខពីនិតមើលកិច្ចសន្យាឡើងវិញមិនមែនទុកថាសັບឆ្នាំទៅមុខទៀតឲ្យតម្លៃអគ្គិសនីមកពាន់រៀលទៅពួនពាន់រៀលក្នុងម៉ាគីឡូវ៉ាត់បែបនេះរោស៊ីអត់ទាន់យួនអត់ទាន់សៀមសេដ្ឋកិច្ចយើងកៀងទាំងឡងតែបើយើងដោះស្រាយអានេះបានក៏ប្រាក់ដូរហើយចាក់ខ្លួនអ្នកណាគឺមេដឹកនាំម្នាក់ដែលធ្វើសេចក្ត
thêm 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 mình men hà lan chê ông ca sang chi chiết hà lan chê một tay hà nay đó là xin chuyên viên rút từ sự việc gây ở chuối thì thằng anh cái gì cả từ chỗ này mình chấn mong muốn ca cho mon xin chuyên viên dương một đi con cùng bay lần mà tôi lúc bên nó mà toàn đo sai là ca thì không là ấy sống lại người hai con nơi tại phương người nhà tài để cho loạt bè cái cùng như bạn đã nhìn thấy chúng tôi như thế nào chấn
tờ lá cá trên dưới đây xem lại thấy tôi xin nơi tờ lên gì hai ọt ai có trong này có đơn tham và hai chỉ có sự không bật tay chữ khang nó chui có lại tụt thì hai bong cũng bật vì sao nơi Crimea đi khai bản thưa ở dưới trời tài tròn trăng không chỉ có được bọn và chung một chiếc bóng xí mà rồi nơi lên tức đây ôi cài nơi tìm một phóc thơ một chiếc bóng tệ và chiếc bóng rồi xí nơi tức đây ôi cài còn trô ai cắt tức đây ôi cài nơi rồi xí giang nam ấy dưới mơ và giặt xoài riêng đầy về một số to phương quinh nhiên ôi tầm mau giang nữa ngày nào mới đúng cái đáng cái thơ một chiếc bóng tệ cắt tức đây mà chúng hiếm tao một tệ luôn bao giờ mà lại dưới thông ra thôi ខ្ញុំជឿថាមានគណៈបកសង្គមជាតិដែលចាប់បដិសន្ធិម្ដងពេលនេះជាមួយនឹងកម្លាំងគ្រប់គ្រងទាំងជាតិទាំងអន្តរជាតិប៉ុណ្ណេះអ្នកឯងពេលតែពួកយើងកាន់អំណាចបាទមិនអនុញ្ញាតឲ្យបាត់បង់សុខភាពតែមួយចំណាំហើយធ្វើសង្គ្រាមអត់ធ្វើសង្គ្រាមបាច់ខាតកម្លាំងច្បាស់ខ្ញុំលើកឧទាហរណ៍មួយការពីអាយដំសំរងស៊ីទៅដកប្រកោប្រុងដែនរបស់ចៅ អរគុណបាទការនឹងគេបោះប្រកោលបរុយ8 4បរុយ8 5បរុយ8 6បរុយ8 9ប្រកោលនឹងបោះចូលទឹកដីរាប់រយហិកតាបាទគុំតែមានព្រឹត្តិការណ៍នោះដីនៅទីនោះនឹងខ្លាយទៅជាដីយើងអីឥឡូវនឹងយួនអត់ហ៊ានទៅបោះប្រកោលនឹងទីទេខ្ញុំជាសាក់សីបោះប្រកោលដកប្រកោលនឹងទៅស្រុកវិញបើជាបរិវត្តផ្នែកនៅទីនោះបានដីនឹងធ្វើស្រែ យើងអត់មានចំណាយក្របកំភ្លើងសុំបីតែមួយគ្រាប់គាត់ទៅកាត់ទោសលោកប្រធានជាប់ពន្ធនាគារប្រហែលឆ្នាំជាង10ឆ្នាំអត់បានជាប់ទេនៅគាត់នៅខាងក្រៅយើងត្រូវកំព្រីឯកោ4ឆ្នាំ2009 2010 ហើយការនោះអស់សង្ឃឹមហើយទាំងអស់គ្នាថា លោកប្រធានមិនអាចចូលស្រុកបានទេមិនចឹងបងប្អូនប្រហែលជាអស់សង្ឃឹមរបស់គ្នាចឹងបានថាខ្ញុំគិតថាពេលខ្លះការអស់សង្ឃឹមជាការអស់សង្ឃឹមក៏ប៉ុន្តែសេចក្តីសង្ឃឹមនៅពេលណាដែលយើងមានឆន្ទៈមានគោលដៅពិតប្រាកដតស៊ូពិតប្រាកដឧត្តមគតិនិងសម្បជញ្ញៈដើរទៅជាមួយពេលនោះសេចក្តីសង្ឃឹមនឹងធ្វើត្រឡប់វិញ ថ្ងៃនោះគាត់តែមកទទួលអាចដល់ប្រធានសំរងស៊ីរកពលៀមអ្នកស្ទះទីក្រុងភ្នំពេញថ្ងៃវល់នេះជាកម្លាំងឯកភាពដូច្នេះសង្ឃឹមថាការដោះស្រាយដោយសន្តិវិធីរបៀបដោយប្រើគំនិតប្រើប្រាជ្ញារបស់ថ្នាក់ដឹកនាំយើងទាំងអស់ព្រមទាំងមតិយោបល់អ្នកជុំវិញទាំងអស់ទូទាំងសកលលោកក៏ដូចនៅក្នុងប្រទេស សង្ឃឹមថាដោះស្រាយដោយសន្តិវិធីហើយទទួលយកទឹកដីមួយប្រកលបានទាំងអាណាក្មេងរត់70%ប្រកលណាបោះត្រឹមត្រូវតាមផែនទីដែលតម្កល់អង្គការសហគមន៍ជាតិយើងគ្រប់គ្រងតែប្រកលណាបោះមិនត្រឹមត្រូវដឹងតវ៉ាទីក្រុងឡាអេតទៅទៀតមួយទៀតតកតងរឿងថាអ្នកណាជាអ្នកទទួលខុសត្រូវគណៈបកសង្គ្រោះជាតិអត់មានការទទួលខុសត្រូវចំពោះ អ្វីដែលគណៈបកប្រជុំបាញ់សម្រាប់ប្រជាជនយើងជាសមាជិកគណៈបកសង្គ្រោះជាតិអ្នកស្រាវជ្រាវជាតិត្រូវឲ្យច្បាស់តានេះគឺជាការទទួលខុសត្រូវរបស់គណៈបកប្រជាជនហើយយើងដឹងទៅតឡាការអន្តរជាតិ ICC ពីណាគណៈបកសង្គ្រោះជាតិឆ្នោតការពលមានប្រព័ន្ធតឡាការឯករាជ្យពេលនឹងអ្នកដែលជាប់ទោសអ្នកដែលបានប្រព្រឹត្តសូមអញ្ជើញឡើងមកឈរឈ្មោះចំពោះមុខតឡាការឈរមកចំពោះមុខតឡាការហើយតឡាការកាត់ទោសហើយបើសួរថាតើបងប្អូនទាំងតម្លាក់ការទទួលខុសត្រូវមកក្នុងគណៈបកសង្គ្រោះជាតិទេបងប្អូនអញ្ជើញទៅសួរបងប្អូនមក២មួយអ្នកនៅក្នុងពន្ធនាគារគាត់ថាពេលដែលឆ្លាតដឹកនាំគណៈបកសង្គ្រោះជាតិទៅសួរសុខទុក្ខលោកជាពិសេសឯកឧត្ត
kê tổ tuôn kê tổ rốt hay kê sông o côn chụp buộc cà to xuống làm bây bốc bà hai chiếc bao nhiêu vì bố hả vay để dương thơ đi mình mẹ làm bây phó bà giáo một cô lâm mà đẹp đi dương thơ cứ làm bây phó bà giáo chiếc thằng mù làm bây bốc bà hai chiếc thằng mù chú ý cam bà co thương mách ai cam bà co
rút chặt phát biểu về cái tình huống. Bọn bộ cầm có dùng này, họ bị mất này còn một nền quả mình. Để chơi xong, bọn bộ cầm bảo rằng tháo khi tất tiện, tất lẽ không có trái khăn mà lời cái nắp bạc xong của chiếc cũng ọt miền thế. Tôi từ với bộ chương xa mà kì kia, dốt chôn kia, hai bằng to ca, to su, lớn tất chất ở dưỡng to su to từ tiền. Chừng nơi tên là xa cô ca ạ hàng xa, ọt miền ông tới hàng xa thì hãy trông chưa tha vì miền đánh cầm nọc với bọn mình. Còn cổng cung sọc thay cổng cung thay cho mùi nâng cạp đứng bao nước ICC. Hãy cổng cung tay chụp rơi nhà miền ca cho cha, chỉ ca phất trời để cho cha, hãy trời để thuê bà thầy cảm. Bà thầy cảm ớt lẹp bóng thì có một tay xông bê được bóng vô mùi rỉa lây tay bọn nó. Và sân chỉ khâu rỉa bê bi sạp đá từ mốc, rứt bay sạp đá từ mốc. Nơi ta phải nghe ca cho cha thiên, nâng miền bất tạc thông bóng ca miền mà anh chú mình khám. Hãy lúc cứ chữa ba tạc cảm, ác không xa bằng to tự nhiên. Mình ai chú ọp lại nơi sinh bán thêm vì vừa chẳng rôn cái chữ bà đó, chẳng kẹt cái chữ bà đó, cũng còn mạnh. Trong xôn hồi bọn con như người ta ác chí sáy, hãy trong nơi tập trẻ chẳng tham miền bi với chỗ bài nâng sự kriêm rứ, cho cha về thử. Cũng bằng thêm chúng tôi sẽ cảm bộ phía mới tiết lưu ca thơ ba tạc cảm lần này. Hãy ba tạc cảm cứ chữ chủng rơi của bọn như. Hãy lượng đi, thưa xong xong chủng riêng chẳng hạn. Và nơi tay, trong cái dưới phế, nơi tay mà nó sẽ như dương lần thưa bạn mà ha bạn ta cam hoài tiền đi, thì chỉ phế là trong cái này cao phương bạc. Xong học quân năng của ông, các bạn chụp chung cái tay đi. Hãy xong học quân chỉ này cao ca này, bạn là bọn ôn em phương minh họ này. Bạn chui cái nạp bạc, không bị cả lo mau. Chất mà thấy chăm hơi. Hãy đi cứ chìm phai ca. À vậy đại dương tự tuôn bán thay thay ní. Nơi nông bật tê của tôi chỉ trao ra chiếc. Cứ phai ca này ca to su này ca chung rung chồng này. Đây vì phía cái tiết là bỏ dương tầm học đi chìm mày. Bộ dương trong nơi xa mò rộng phương mốc. Bọn ôn ông khu minh nơi xa mò rộng phương cao. Nơi xa hà rộng ảm rệ. Nơi dương bán xa mà khi kia. Dương chui kia. Hơi dương tự tuôn cài ca mà huynh này ca con trô. Bi bỏ chìa bỏ đó chẳng lơ lúc này không bật tê của bỏ dương. Xong rồi bọn cũng còn to ca chui nên to từ tiết. Xong rồi chỉ liên miên chúng đưa tha thang bọn cái nắp bạc xong rồi chưa tỏ. Nhưng thì liên tha mình ao miên ca bạc bọn nơi chúng nuôi. Nơi cổng lăng như chiêm, nơi tức lùi. Nơi ca khất thông răng rây từng giúp từng thay bùi dương chức châm mắt. Nơi ca chai ghi môi đô la kết tất đó tha ca thuê ca nghiên. Vì cũng chung miên bọn ôn miên nẹ sqo nơi tiến đi. Vì dây bạc trong một bi ca đồng ba ca nghe xua đồ bọn bọn ôn như tỏ nơi tiến đi. Hơi ông bình tức chất cứ dương trong tay để kết thả chai mươi đô la cả nói quy đô la cả nói bay đô la cả nói đi cứ chứ cổng lăng như chim rồi bọc bong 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 chứ có gọi chứ chân mình xong thì đi là chụp buộc à vậy là bong bong bạn nhờ lời người ta xong bình chun lời đi tới cả nạp bạn nhưng miên rạch chân là xong quân đó bao nhiêu miên nạ tổ tuôn khó trời đó bao nhiêu. Dương miên nạ thuơ sẽ cái đây sầm rách nó trong ca pra pra thẳng ca rồi bao nhiêu. Dương miên chung là ca trút bị nứt và trăm chân năm. Cứ miên sa và đá co. Và sa và đá co đây còn ca mang đây cho nạ ca mà ca này vô. Đồng bày trút bị nứt là ca chai vi thẳng ca thẳng hóa nứng. Nơi tam bảo quân rồi bao nhiêu. Cứ xong thì miên tha ca chai vi sắp tại miên cầm lạp hiếp nâng ca thật thù phát rơi. Nâng bàn tật đó trong cô đá đè vây để bóng trong mặt. Xong bình chấp tại bảo quân nâng xong xong chung vô. Chúng ta là những ông phụ minh bọn ôn, xong rộng phai bằng cung lìa Phật ông, xong chủ nghiệp lìa bọn ôn, hay xong chung phô, hay xong hỏi bọn ôn từ tuôn ban chú chê, ông phụ minh từ tuôn ban chú chê. Nông chỉ biết, nông ca co sang cưa xa, bỏ dương, nông ca bổng pinh cơ ta bởi cách chung, xong công chiết, rồi bỏ dương, chung bởi tế chiết, rồi bỏ dương, nâng dương ruộng ruộng kia, xa mà kia phía kia, đàm bay bởi tế chiết dương, đàm bay rinh chạc, con chai. Dương chúng ta cao ông cha thất vì ca đồng ba đại dương cũng phung chút nơi phê ba chạy bỏ nịch nơi không có tiền khăn phần chí.